អញ្ចឹងហើយបានមានតែសេចក្តីសុខគឺកើតឡើងពីការស្ងប់នឹងហើយការធ្វើនៅការប្រព្រឹត្តប្រតិបត្តិដើម្បីបញ្ជៀសនៅអវិជ្ជាជាដើមហេតុតណ្ហាជាហេតុជាបច្ច័យសូម្បីតែប្រពុតព្រះអង្គលោកត្រាស់ដឹងហើយលោកយាយលោកតាមើលពួកលទ្ធិនៃព្រហ្មញ្ញសាសនានឹងក៏ច្រើនដែរអញ្ចឹងបានមាននិទានអំពីអាចារ្យពាវរីហៅអាចារ្យវង្សកព្រាមអាចារ្យនឹងបកាយខាងលទ្ធិនៃព្រហ្មញ្ញសាសនាចេះទុះចេះទាយអ្នកខត្តរឹកអ្នកខត្តយោគមកចប់ហើយបើនិយាយពីអ្នកស្លាប់វិញគ្រាន់តែគោះតាតលាក្បាលដល់ស្លាប់ទៅកើតឯណាមិនធម្មតាទេទុះទាយខ្លាំងហើយមានបរិវារព្រាមនឹងចោលហើយសម័យនឹងក៏គេជឿទៅលើប្រពុតនឹងក៏ខ្លាំងព្រហ្មញ្ញនឹងក៏ខ្លាំងហើយដល់អញ្ចឹងទៅអ្នកណាដែលគេជ្រះថ្លាជាមួយប្រពុតសាសនានឹងក៏គេនាំគ្នានាំនៅគ្រឿងសក្ការៈទាំងឡាយយកទៅថ្វាយប្រពុតថ្វាយភិក្ខុសង្ឃផងគេទៅបួសគេទៅសិក្សាធម៌វិន័យផងខ្លះក៏ទៅស្ដាប់ធម៌ផងដល់នេះអក្រមអាចារ្យវង្សកិសព្រាមនេះដល់តែឃើញគេទៅអញ្ចឹងបាក់ឈូឆទៅកើតចិត្តច្នៃនេះចាំមិនថាធរច្នៃហ្នឹងមានគ្រប់សម័យកាលកើតចិត្តច្នៃកើតចិត្តច្នៃដល់អញ្ចឹងទៅតាំងកើតកាតចាញ់ចាល់គ្នាកើតកាតចាញ់ចាល់គ្នាដល់អញ្ចឹងប្រកាសកូនសិស្សគេខាងគេនឹងគេថាអូសមណៈគោដប់នឹងគ្មានបានកាយទេគ្មានកោតអីទេចាញ់គ្រូយើងចាញ់អាចារ្យយើងនេះទេណែចេះទុះចេះទាយចេះមើលអ្នកខត្តរឹកគ្រប់បែបយ៉ាងសមណៈគោដប់គ្មានចេះអីទេដល់អញ្ចឹងទៅដល់តែបរិស័ទដែលគេជឿសុខជាមួយពុទ្ធសាសនាគេមិនរង្គើគេមិនញាប់ញ័រទេប៉ុន្តែអ្នកដែលនៅសទ្ធាស្ទើរទៅលើគេថាអញ្ចឹងទៅឈប់ទៅថ្វាយអង្គមព្រះឈប់ទៅធ្វើបុណ្យនេះអស់ទៅគោរពបូជាអាចារ្យវង្គិសព្រាមហ្នឹងហៅថាអាចារ្យពាវរីអាចារ្យវង្គិសព្រាមហ្នឹងហើយដល់អញ្ចឹងទៅបរិស័ទវិជិតបៈចុះសច្ចធម៌សេចក្តីពិតចេះតែនាំគ្នាភ្លុកទឹកភ្លុកដីមកវាស្ងាត់ពីអាចារ្យវង្គិសព្រាមហ្នឹងបរិស័ទវាកាន់តែថយចុះផយចុះដំបូងញុះញង់គេមិនឲ្យជឿព្រះដល់តែគេមិនស្ដាប់នេះដល់គេមិនស្ដាប់ពេលហ្នឹងទៅទៅបូជាព្រះទៅទៀតទេមិនកោតទេមើលទៅមើលទៅដូចស្ងាត់ទៅស្ងាត់ទៅអញ្ចឹងក៏លើកតម្កើងខ្លួនឯងថាជាអ្នកអស្ចារ្យព្រោះគិតថាខ្លួនឯងវាប្រសើរវាអស្ចារ្យពេកណាស់វាគ្មាននរណាដែលបកកែទៅព្រោះអាចទុះទាយដឹងមនុស្សស្លាប់ទៅកើតឯណាគាត់ត្រឹមតែគោះទៅលាក្បាលក៏ដឹងដែរណាគោះតែ3ភុះដឹងហើយតែកើតឯណាឋានណាកន្លែងណាដល់អញ្ចឹងប្រកាសហ្មងថាយើងនឹងទៅផ្ចាញ់ផ្ចាល់ជាមួយសមណៈគោដំអ្នកទៅសំឡាញ់រឹកជាមួយសមណៈគោដំប្រកាសពេញក្រុងហ្នឹងអូបរិស័ទពេលហ្នឹងឈូឆោណាបរិស័ទកាងវង្គិសព្រាមថាអើចាំមើលសមណៈគោដំចាំមើលគ្រូយើងទៅប្រកាសជាខ្លោបខ្លាចគ្រូយើងប្រកាសជាចាញ់អានុភាពគ្រូយើងហើយដល់មួយទៀតគឺ
ខាងពុទ្ធបរិស័ទថាអើចាំមើលអាចារ្យវង្សគិសព្រាមនឹងចាំមើលបរិស័ទនឹងទៅចាំមើលតតបានតទៅនឹងគ្មានទេចាំមើលចេញពីប្រពន្ធមួយទេប្រកាសជាព្រះអង្គលោកញ៉ាំងឈៀនញ៉ាំងអភិញាព្រះអង្គប្រកាសជាប្រោះពួកអ្នកទាំងអស់នឹងឲ្យបានយល់ត្រង់ត្រូវហើយមានតែផ្លូវឈ្នះព្រះហើយទេព្រោះព្រះអង្គជាប្រពន្ធទៅហើយនោះតែអញ្ចឹងសត្វដល់នឹងអាចារ្យវង្សគិសព្រាមនឹងក៏នាំកូនសិស្សទៅដល់ច្រើនទៅវត្តចេតពុនទៅដល់មិនថ្វាយអង្គព្រះហើយទៅដល់ឯប្រពន្ធព្រះអង្គនោះជ្រាបមុនឲ្យអនន្តយោលាក្បាលមនុស្ស4ម៉ោងយើងមកទម្រាបទុកឲ្យយ៉ាងស្រេចអាចារ្យវង្សគិសព្រាមមកគេផ្ណល់តែគេអួតណាអួតអាងថាគេអាចដឹងអ្នកតកើតឯនេះតកើតឯនោះហើយដល់អញ្ចឹងទៅប្រពន្ធក៏ប្រងថាអើល្អហើយវង្សគិសព្រាមឥឡូវតថាគតមានលាក្បាល4ចង់ឲ្យវង្សគិសព្រាមឯងនឹងធ្វើការទុកទាយមើលមើលអាណន្តយកលាក្បាលមួយមកទី1គោះផាំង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 តគាត់នឹងទៅកើតនរោបាត់ហើយប្រពន្ធថាអើត្រូវហើយអ្នកឯងថានឹងវាប្រកបមែនហើយដល់តែយកលាក្បាលទី2មកគោះផាំងផាំងយ៉ាងម៉េចទៅហើយទៅឯណាហើយអ្នកដែលស្លាប់នឹងអូគាត់នឹងមកកើតមនុស្សវិញបាត់ហើយត្រូវហើយចឹងដល់ទី3គោះម៉ាំងម៉ាំងទៅហើយមិនទៅកើតឯណាអោះទៅកើតទេវលោកបាត់ហើយដល់តែឲ្យគោះលាក្បាលគោះម៉ាំងម៉ាំងស្ងាត់ឈឹងទី4ម៉ាំងម៉ាំងស្ងាត់ឈឹងប្រពន្ធសួរឲ្យម៉េចហើយវង្សគិសព្រាមឯតើឯណាទៅហើយកើតឯណាឯណីហើយតែចាំគោះតិចទៀតមើលសិនគោះសាថ្មីទៀតគោះឈឹងគោះឈឹងបានថាឯងលាមួយហ្នឹងដូចមិនដឹងទៅឯណាមកឯណីកើតឯណាកើតឯណីទេបងណាបានប្រពន្ធថាវង្សគិសព្រាមតថាគាត់ដឹងណាតថាគាត់ដឹងហើយដល់អញ្ចឹងទៅព្រាមនឹងកថាឯសមណៈគោដំនឹងខ្លាំងផងហើយទៅឯណាទៅចឹងមួយហ្នឹងបានប្រពន្ធលោកថាទលាក្បាលព្រះអរហន្តទៅបីអ្នកគោះយ៉ាងណាក៏មិនអាចឃើញបានដែរអ្នកឯងវិជាអ្នកឯងបានតែក្នុងត្រៃភពទេមិនអាចចេញចាក់ភពបានទេតថាគតទេទើបអាចដឹងអាចយល់បានព្រះអរិយបុគ្គលទាំងឡាយព្រះអង្គនឹងពៀនបាត់ទៅហើយដល់អញ្ចឹងវង្សគិសព្រាមហ្នឹងអេអញ្ចឹងគិតលួចរៀនសំរៀនមុនពីសមណៈគោដំអញ្ចឹងណាដល់អញ្ចឹងសំរៀនហើយប្រពន្ធថាចាំមានអីតថាគតនឹងបង្រៀនប៉ុន្តែមុនតថាគតអ្នករៀនដល់តបួបានរៀនបានណាហើយដល់អញ្ចឹងចេញមកពិចារណាមកផ្លែសិនចំណុំមួយកូនសិស្សថាឥឡូវនេះពួកឯងនាំគ្នាទៅកន្លែងវិញចុះយើងនៅរៀនមុនពីសមណៈគោដំរៀនចេះកាលណាបកាយជាងសមណៈគោដំយើងនឹងចាញ់ចាល់សមណៈគោដំម្ដងទៀតណា
អញ្ចឹងយើងបួសមករយៈដើម្បីរៀនមន្តអ្នកបួសហ្នឹងបួសគិតរៀនមន្តរៀនវិជ្ជាមិនមែនបួសគិតរឿងអីទេអត់ទាន់យល់ដល់អញ្ចឹងក៏ទៅថ្វាយបង្គំព្រះថាណាយើងបួសណាមិនទាន់គោរពព្រះណាឡើយនៅដល់អញ្ចឹងព្រះអង្គបួសបំបួសហើយកាលណាព្រះអង្គឲ្យចម្រើនកម្មដ្ឋានចម្រើនអាការៈ32អរិយាប័ត្រទាំង4ដេកដើរឈរអង្គុយពិចារណាទៅបាន2 3ថ្ងៃកូនសិស្សគេទៅសួរអាម៉េចហើយលោកគ្រូបានសម្ញាច់មុនឥឡូវអានទៅវិញតែមិនទាន់សម្ញាច់ទេចាំមើលបន្តិចទៀតសិនបើឥឡូវវាមិនទាន់ជាក់ច្បាស់មិនទាន់ឃើញមុននោះសោះឲ្យកូនសិស្សទៅវិញបាត់មករយៈទៀតកូនសិស្សទៅសួរទៀតអាម៉េចហើយលោកគ្រូដូចជាយូរមែនមុននឹងរៀនដល់ណាហីមិនទាន់ប៉ះមិនទាន់ពលត្រូវមិនទាន់ជាក់ច្បាស់ទេចាំបន្តិចទៀតសិនដល់តែចិត្តនោះអាហៅថាឆន្ទៈចាំមិនថាធ្វើអីក៏ដោយបើគ្មានឆន្ទៈគ្មានការចូលចិត្តទេអត់កើតទេចម្រើនអត់កើតទេដូចយាយធ្វើធွာអញ្ចឹងបើមិនពេញចិត្តមិនជាយាមទេក៏អត់កើតវង្គទីភិក្ខុហ្នឹងណាស់តែចង់ចេះអត់គិតអត់ខ្វល់ទេទាំងអស់ព្រះប្រាប់អាមិចធ្វើអញ្ចឹងព្រោះចង់ចេះមុននោះដាក់ចិត្តកេសាសក់លោមីរោមអ្នកខាកញ្ចក់ថ្មិញស្បែកសាច់ទសៃចង្គួរក្នុងចង្កំរងបាក់សាវៈបេះដូងខ្លាញ់រាវខ្លាញ់ខាប់រហូតដល់ទឹកមកពិចារណារីរៈអនឡំបដិឡំមែនទេណាស្អាប់តកោតនិមិត្តអុកហៈនិមិត្តបដិភិកៈនិមិត្តមកស្អាប់តបានសម្ញាច់មគ្គផលអរហត្តនៅពេលហ្នឹងទៅបានតអូមុនហ្នឹងអញ្ចឹងណាទីបំផុតទុកតាដល់តបានសម្ញាច់ធរទៅស្អាប់តកូនសិស្សគេមកតបងនៅនិយាយអញក៏មិនទាន់បានសម្រាប់ធေါ်នៅអញឯងនោះមិនទាន់ថាខ្លួនឯងអ្នកបួសនោះបួសប្រឡំបួសដើម្បីចង់រៀនចេះមុននោះដល់តែតបានសម្រាប់ធေါ်ទៅកូនសិស្សមកសួរថាម៉េចហើយលោកគ្រូបានសម្រាប់មុនអាងទៅវិញមើលទៅអាត្មាលេងត្រឡប់ក្រោយហើយពួកអ្នកទាំងអស់គ្នាទៅវិញចុះកូនសិស្សទាំងអស់គេថាអញថាមែនតែមកចាញ់បោកសាមណៈគោដំចាញ់បោកឥឡូវហ្នឹងសាមណៈគោដំអូសទាញតតបានណានៅពេលហ្នឹងវង្គិសព្រាមភិក្ខុហ្នឹងបានក្លាយមកជាភិក្ខុរស់នៅជាសកប្រតិបត្តិក៏ធម៌សម្ញាញ់មគ្គផលទៅនិព្វានទៅណាអញ្ចឹងបានថាវិជ្ជាអ្វីក៏ដោយក្នុងលោកនេះវាគ្មានទីបំផុតទេក្នុងត្រៃភពយើងនេះណាអត់មានទីបំផុតទេទោះបីប្រកែក៏ដោយអញ្ចឹងមិនថាវាអត់សុខអត់ចម្រើននេះវាកើតតែការបៀតបៀនចាញ់ចោលគ្នាទេមានតែផ្លូវព្រះទេទើបជាផ្លូវសុខពិតប្រកបនោះអញ្ចឹងយើងមើលឃើញទោះបីបច្ចេកវិទ្យាទំនើបបែបណាក៏ដោយឃើញអត់សុខឃើញលឺរឿងរហូតដល់ក្នុងសកលលោកនេះលើតែបញ្ហាมันចេះចប់มันចេះហើយឃើញដោយសាររឿងអីរឿងអត់ធរនឹងហើយរោគសក់រោគចម្រើនគ្មានទេអញ្ចឹងសរុបមកបានថាសំខាន់ណាស់រឿងការអប់រំការទូមានផ្លូវចិត្តនេះអញ្ចឹងបានថាផ្លូវលោកនិងផ្លូវធម៌បើផ្លូវលោកគ្មានធម៌ទេมันអាចមានសេចក្តីសុខពិតប្រាកដបាននេះវានឹងកើតទៅជាសេចក្តីវិនិច្ឆ័យ